បាទជម្រាបសួរឥឡូវយើងមកដល់នៃផ្លូវកណ្ដាលបាទនៅខាងមុខនោះគឺថាវាអស់ផ្លូវបងប្អូនវាអត់នៃអានោះទៅភ្នំបាទទៅភ្នំខាវាដាងនោះបាទអានេះនៃមកដល់ត្រឹម ICRC បាទនៃបាទនឹងឲ្យបងប្អូនដែលធ្លាប់ធ្វើការនៅនឹងឬក៏បងប្អូនស្កលបាទក្បាតខ្មែរកោះមកដល់កន្លែងបាទអានេះបើនិយាយរួមទៅនៃវានៅចុងបាទមកចុងហើយចប់ខាវិដាងអាផ្លូវហ្នឹងទៅវត្តហើយនឹងព្រះវិហារហ្នឹងតល់មុខវត្តហ្នឹងដែរបាទតែអញ្ចឹងវាព្រៃអស់ហើយវាអត់មានកន្លែងណាយើងអាចនឹងសន្និដ្ឋានថាអីទេប៉ុណ្ណាណែអានេះផ្លូវបាទផ្លូវសង្កាត់កាត់ណាហ្នឹងខ្ញុំចាំដល់ផ្លូវហ្នឹងទៅសង្កាត់19ទៅសង្កាត់20អញ្ចឹងបាទប៉ុន្តែដូចខ្ញុំជម្រាបយ៉ាងបងប្អូន38ឆ្នាំហើយមកអញ្ចឹងវានៅតែទ្រូងនៅហេតឲ្យឃើញបាទឥឡូវយើងទៅខាងនោះដើម្បីទៅបាទហ្នឹងឯងតោះបាទយើងចេញទៅវាលបន្តិចណែបានថតបាទចាបាទដីនឹងបើនិយាយរួមបាទដីនឹងដូចជាអង្គការសាភជាជាតិទិញដាច់ហើយបាទអើជួលបាទកាលនឹងជួលដាច់ប៉ុន្តែមិនដឹងកងត្រាប្រហែលឆ្នាំដល់អញ្ចឹងដីនឹងអត់មានធ្វើអីទេអត់មានណែអត់មានទៅកម្មសិទ្ធិអ្នកណាប្របត្តិវាទៅជាកម្មសិទ្ធិណែគេនឹងចាប់ភូមិឋានធ្វើផ្ទះធ្វើសបែងឬចកាបាទដល់អញ្ចឹងវាអត់មានអញ្ចឹងណាដល់វាអត់មានអញ្ចឹងអានេះវាទៅជាបាទទុកជាអនុស្សាវរីយ៍បាទអាកន្លែងទៅតាមទឹកហ្នឹងមានចាំបានទេណែមិនចាំទេខ្ញុំរកថ្ងៃមុនខ្ញុំរករកឃើញអើដល់ដល់រកមានអីពេញហ្នឹងកន្លែងឈុតក្នុងនោះមានស្រះ3ហ្នឹងអឺមានចាំបានទេមិនចាំទេពេលដើមហ៎មិនចាំទេមានស្រះរោមព្រះនឹងមិនទេលេងទេមករោមព្រះគេហៅមករោមព្រះខ្ញុំហៅមករោមរះទេគ្មានទេលោកគ្រូគេហៅមករោមព្រះមិនមករោមរះទេមករោមព្រះទេរឿងឯតថនមករោមព្រះយើងណត់ដែលឃើញបងណៃឃើញយកមិនអស់មិនណោះយើងយកតែរុំរះណាអានេះណែបន្លាយទឹកចុះមកពីបាទចុះមកពីភ្នំខាវិដាងហ្នឹងកាត់មកបងប្អូនបាទនេះណាមានទឹកទៀតបាទមានទឹកមានផុកអីទេបាទតោះទៅទៀតអូមរះប្រូវតាំងពីសម័យនំម្លេះចេះនិយាយរូដោះវាគ្មានទេយ៉ាងកាលនំណែអូនឯងមើលនិយាយណែណែម្ដាយក្មេងខ្ញុំកិនបាទប្រពន្ធខ្ញុំនិយាយរឿងណែកាលនំចៅវាចូលមកជិនរុំវាអុកឡុកម្លាយណែម្ដាយក្មេងខ្ញុំហ្នឹងក៏កាន់ប្រាក់10បាតនៅដាក់កប៉ៅអង្គុយចាំបើថាចៅចូលមកហូចឲ្យវា10បាតនឹងទៅហើយញ៉ាំអីហ្នឹងទៅដេកវត្តអស់បាទហើយកូនកំមុំទៅដេកវត្តអស់ហើយណែហើយដល់ម៉ែក្មេងខ្ញុំអង្គុយចាំចៅមកប្លន់វាមិនឃើញមកតែកាន់អង្គុយអបស្រុកកាន់មូប្រៃជក់ហែកមកកណ្ដាហែកអត់ដឹងអត់ដឹងតែលុយទេបាទកាត់ហែកជក់ហ្នឹងកាត់ក៏មិនដឹងដែរបាទកាត់មិនដឹងថាហែកក្ដាស់10បាតនឹងមូប្រៃជក់អីដល់ព្រឹកឡើងព្រឹកបាទគេមកលក់ឃ្លោកម៉ែក្មេងហ្នឹងយកលោកពីកប៉ៅទិញឃ្លោកបាទដល់ហើយទៅឲ្យគេគេថាអមើយ10បាតហ្នឹងមានតែមួយកណាត់ទេបានកត់នឹកឃើញថាអូអង្គុយចាំឲ្យចៅយុបមិញអត់ដឹងថាគ្រូដេញហែកមូបរិយជក់សោះណែខ្ញុំចាំបងប្អូនចៅវាចូលពីសកាត់4មកហើយអាចៅហ្នឹងវាចូលមកផ្ទះអមមួយហ្នឹងបាទវារលុយអមនឹងថាអត់វាថា
ទៅរកខ្ចីនៅចិត្តខាងដល់បានមកកុំឲ្យវាសួយកុំឲ្យវាចិនរៃបាទចោចោមកចូលជ្រុំវាឲ្យយាយនៅទៅខ្ចីលុយអ្នកចិត្តខាងបាទមួយយ៉ាងដែរអត់កាលនោះចូលពីជ្រុំណែជ្រុំណែអាចចូលមកពីសកាត់4បាទកាលនោះខ្មាស់ណែចៅនឹងនិយាយភាសាអ្នកសរិនបាទណាណែហើយប្រពន្ធខ្ញុំនឹងកាលវិញនោះណែគេលេងលខោនបាទសម័យនោះលេងលខោនប៉ុនខ្ញុំនឹងលក់អីវ៉ាន់បាទលក់អីវ៉ាន់លក់ណែអីវ៉ាន់បដើមើលលខោនបដើបាទលក់បដើមើលបដើអើតមើលអើតមើលយូរយូរអាអ្នកគេលួយកំប៉ុងលុយនោះបាទលក់ស្ករក្របនឹងលុយដាក់ក្នុងកំប៉ុងនោះលក់ស្ករក្របលក់ប្រៃនេះគេយកបាត់អាកំប៉ុងនោះអូតើតែវិញម៉ែកាត់សាប់100អូម៉ែបានសាប់ឯងអូអូនឯងកាត់ជើងម៉ែហ្នឹងម៉ែអណិតអើយសភីអញហើយជក់ណែលខោណែណាដល់គេយកកំប៉ុងលុយអត់ដឹងខ្លួនអញ្ចឹងបាទដល់វាមានប្រវត្តិអញ្ចឹងបងប្អូនចាំប្រពន្ធខ្ញុំតែមើលកូនថៃមើលដាច់បាយដាច់ទឹកបងប្អូនណែថាដល់ឈឺបាត់ជើងតូចហ្នឹងឯងដើរបដើណែដើរបែរក្រោយបាទនៅមើលអញ្ចឹងឲ្យដល់ចូលទៅគន់ហ្នឹងចឹងហោបាទចឹងហោទ្វារទៅគន់ហើយដាក់កញ្ចក់មួយឲ្យវាឡងទៅនឹងអាកញ្ចក់ទូរទស្សន៍ហ្នឹងបាទកាត់ញៀនដល់ប៉ុណ្្នឹងបងប្អូនអញ្ចឹងបានតែចោលយកកំប៉ុងលុយនៅខាវិដាងហ្នឹងគេយកហ្នឹងកាត់អត់ដឹងប្រកាត់ញៀនមែនទេបាទហើយលខោនខាវិដាងបងប្អូនឲ្យកាលនោះមួយយ៉ាងដែរញៀចោលញៀឡើងញៀតែដើមប្រពន្ធឯងបាទណាយើងដើរ10គីឡូបងប្អូននេះផ្លូវហែតហែតបាទនៅនេះវាជាផ្លូវបាទគឺថាផ្លូវកវ៉ាត់ណែមកសកាត់មកសកាត់បងប្អូនផ្លូវគាត់ឲ្យយក7មើលដល់អូថតយឹតយក7អូទៅយឹតយក7ទៅអីអូ7ច្រើនណាស់លោកទេរឿងអីទៅយឹតយក7អីហ្នឹងហើយយកតើយកហើយប៉ុណ្ណេះច្រើនឆ្នាំរួចស្ដេច7ស្ដេចដើមកងោកពេញព្រៃណាអត់ឃើញភូមិនៃខៅដាងទៀតឃើញតែព្រៃខៅដាងអូវាកើតទៅជាព្រៃខៅឯដាងបាទតើនោះអាចដើមកទុយកពើនេះទេនឹងដើមអីដើមទុយពើទេអានឹងគេហៅអីអានឹងគេហៅកត្រុយកត្រុយកប្រុកអេឆ្ងាយណាស់លមលនេះអូមែនតាឯងខ្លាចថតហឹមដល់យើងឲ្យឡានគេជួមកដល់ហ្នឹងបើមកឆាននោះវាអត់ឡើយអេវាមិនកើតអាឈើនោះវាដេកទៅតឹងនោះអូនឯងវាតាមណារួចអាប្រទាលអស់នឹងឯងពីមុនបាទនេះយើងដើរសណ្ដៅទៅភ្នំខាវិដាងបងប្អូនបាទនោះភ្នំឃើញលឹមលឹមហែតហែតបាទពងសម្ដៅទៅហើយបាទអឺអានឹងជើងភ្នំអីហ្នឹងអូតែយឹតទៅលើឃើញតបូលភ្នំហើយប្រពន្ធខ្ញុំថាយឹតទៅលើឃើញតបូលភ្នំបាទប្រពន្ធខ្ញុំនិយាយប្រុសបងប្អូនភ្នំមានតបូលអកពូលលេងយឹតទៅលើឃើញតបូលភ្នំណាមានអីទេក្រណានាំបងប្អូនដើរជាមួយខ្ញុំកាត់សង្កាត់ទៅបាទទៅកន្លែងអនុសាវរីយ៍វត្តខ្មែរហើយនឹងណែព្រះវិហារណែទល់មុខប្រឆិតវត្តខ្មែរខាវិដាងណាបងប្អូនបានជើញមកដើរជាមួយខ្ញុំក៏សប្បាយដែរអាយោ3គីឡូដីបងប្អូនហត់ហើយបាទទីបំផុតយើងមកដល់ជើងភ្នំខាវិដាងបាទអាយុ7ណាទីផតបាទយើងមកដល់ជើងភ្នំខាវិដាងបាទនេះហើយបាទទិដ្ឋភាពជើងភ្នំខាវិដាងបងប្អូនណា
បាទមកដល់បងប្អូនបាទបាទបាទនោះគឺថាភ្នំខាវីដាងបងប្អូនបាទអត់ក៏អត់ទេគឺយើងមកដល់ភ្នំបងដូចខ្ញុំជម្រាបចឹងបងប្អូនខ្មែរក៏ហុំទៅឯណាគេទៅឯដល់បាទទៅឯដល់ទឹកដីទៅដល់ទីកន្លែងណាវាជាប្រវត្តិសាស្ត្ររបស់ខ្ញុំបាទដែរគឺថាណាអានេះកាលពីដើមហ្នឹងស្រះហ្នឹងមិននឹងស្រះនៅសកាត់ណាចប់ជើងភ្នំហ្នឹងបងប្អូនឥឡូវបងប្អូនមើលឃើញហើយបាទនេះហើយបាទនេះហើយភ្នំខាវីដាងបងប្អូនបាទយើងឃើញផ្ទាល់ហើយបាទបាទអឺមិនចាំទេមិនបាទមិនចាំទេដូចខ្ញុំជម្រាបចឹងគេថាអូដើម7ច្រើនម្លេះលោកមើលទៅអ្នកនំលែងមកដើរដើរហត់ហើយលែងណាលែងមកហើយគាត់មកដល់ស្រះនេះគាត់អ្នកដល់ស្រះនេះបាទយើងទៅកន្លែងទៅនោះកន្លែងទៅនោះវាលបាទត្រាងដាល់ទឹកពីដើមហ៎អញ្ចឹងហ៎បាទហើយមើលទៅឃើញខាងក្រោយនោះមានអាព្រះយេស៊ូវអូតោះនៅខាងក្រោយត្រាងដាល់ហ្នឹងហ្នឹងមានអីមានអញ្ចឹងនេះណែតើទៅឃើញទ្រង់សិនតោះហៅនេះហៅហ្នឹងហ្នឹងហើយបែបបួនអើយបួនមកមកនេះពើលេផ្លែទៀតទៀតតើតកងឡានទៅចោលបាត់ទៅអត់ចោលទេហើយយើងឲ្យលុយនៅអូនៅឯងអូអញ្ចឹងសណាងឯងវាអត់ហ៊ានទៅវិញចុះវាទៅចាំយើងបាទប្រពន្ធខ្ញុំមកឡៃ37ជាមួយកូនក្មេងបាទព្រៃខាវីដាងបាទคลายទៅជាព្រៃ7បាទណាអរគុណច្រើនបងប្អូនទីបំផុតបានមកឈរនៅខាងមុខភ្នំខាវីដាងបាទទីបំផុតខ្ញុំបានមកដល់ភ្នំខាវីដាងបាទជាអនុសាវរីយ៍បាទអរគុណច្រើនបងប្អូនជម្រាបលាសុខសប្បាយបងប្អូនបាទ